អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមូលហេតុដែលពេជ្រសូលីកាយកកូនមុនរៀបការពេលនេះត្រូវបានទម្លាយដោយមាត់នាងផ្ទាល់ចាថាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាជាការពិតណាស់តារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងពេជ្រសូលីកាក្រោយភ្ជាប់ពាក្យរួចមិនទាន់បានប៉ុន្មានផង ស្រាប់តែនាងមានទំងន់ដោយមិនទាន់បានរៀបការធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលនិងចូលរួមត្រេកអរស្ទើរតែគ្រប់គ្នាហើយបច្ចុប្បន្នតារាស្រីរូបនេះសម្រាលបានកូនប្រុសម្នាក់មានមុខមាត់ខ្ជូតគួរឲ្យខ្នាញ់កាលពីថ្ងៃទី16ខែឧសភាឆ្នាំ2020កន្លងទៅនេះផងដែរក្រោយសម្រាលកូនប្រុសរួចមកយើងឃើញថា ជីវិតរស់នៅប្រចាំថ្ងៃរបស់តារាស្រីរូបនេះជាមួយគ្រួសារក៏កាន់តែមានសេចក្តីសុខនិងសុភមង្គលខ្លាំងជាងមុនបន្ទាប់ពីទទួលបានសមាជិកថ្មីបន្ថែមម្នាក់ទៀតយ៉ាងដូចនេះមិនតែប៉ុណ្ណោះជារៀងរាល់ថ្ងៃអ្នកម៉ាក់សម័យថ្មីរូបនេះតែងតែបង្ហោះរូបភាពជុំគ្រួសារនិងបង្ហាញរូបភាពកូនប្រុសឲ្យហ្វែនៗបានឃើញជានិច្ច ទោះយ៉ាងខណៈពេលកូនប្រុសមានអាយុជាង4ខែអ្នកនាងសូលីកាក៏បានផ្ដល់បទសម្ភាសបង្ហើបពីរឿងរ៉ាវផ្ទាល់ខ្លួននិងមូលហេតុនៃការយកកូនមុនរៀបការផងដែរដោយតាមរយៈការសម្ភាសនោះអ្នកនាងបានឆ្លើយថាតាមពិនខ្ញុំក៏មិនទាន់មានគម្រោងថានឹងយកកូនដែរតែពេលនោះខ្ញុំមានផ្ទៃពោះទៅហើយបើខ្ញុំនឹងស្វាមីសម្រេចចិត្តថាយកកូនចេញក៏បានដែរពីព្រោះអ្នកទាំងពីរទើបតែភ្ជាប់ពាក្យ ហើយមិនទាន់បានរៀបការជាមួយគ្នាដូច្នេះមានកូនមុនរៀបការបើតាមប្រពៃណីខ្មែរមានការប្រកាន់ច្រើនប៉ុន្តែខ្ញុំមិនអាចយកកូនចេញបាននោះទេបើសិនជាខ្ញុំយកកូនចេញក៏បានដែរព្រោះនៅមិនទាន់មានអ្នកណាដឹងនោះទេប៉ុន្តែផ្លូវដែលខ្ញុំជ្រើសរើសគឺយកកូនព្រោះកូនគឺជាកម្លាំងចិត្តមួយផ្នែកធំសម្រាប់នាងខ្ញុំនិងស្វាមីដូច្នេះ ខ្ញុំសុខចិត្តឲ្យទស្សនិកជនថាអុយយ៉ាងណាក៏បានតែខ្ញុំមិនយកកូនចេញជាដាច់ខានខ្ញុំធ្វើមិនបានចានេះគឺជាមូលហេតុមួយចំនួននៅពីក្រោយការយកកូនមុនរៀបការរបស់ពេជ្រសូលីកាដោយសារតែការមានកូននោះគឺមិនមានគម្រោងថានឹងយកនោះទេប៉ុន្តែមានបាត់ទៅហើយបើសិនជាអ្នកនាងសម្រេចថាយកកូនចេញក៏បានដែរដោយសារតែគ្មានទស្សនិកជនណាម្នាក់តាន់ដឹង ហើយនិយាយអំពីនាងប៉ុន្តែទឹកចិត្តជាម្ដាយកូនគឺជាកម្លាំងចិត្តដ៏ធំមួយសុខចិត្តបាត់បង់កិត្តិយសត្រូវគេថាគេស្ដីប៉ុន្តែមិនចូលកូនជាដាច់ខានចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា